សូមគោរពនិងជម្រាបសួរស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកម្ចាស់គង់ខាងវត្តស្វាគមន៍គេបាទវត្តភ្នំបេងវត្តហ្នឹងមានភ្នំហ៎អវត្តភ្នំបេងស្រុកឯគេបានលងស្រុកបានលងខត្រតតនគិរីព្រះអង្គបាននិមន្តមកដល់ផ្ទះរបស់ខ្ញុំដើម្បីមកកាប់ដើមព្រំនេះតែព្រះអង្គមិនមែនកាប់ដោយព្រហស្ថផ្ទាល់ទេណាឲ្យកូនសិស្សកាប់ចាញ់មកពីដើមមកបានព្រះអង្គជួយលួសក្រោយហ្នឹងហើយមែនព្រះអង្គទៅកាប់មកឲ្យលួសទេអត់ទេកូនសិស្សគាត់កាប់មកព្រះអង្គជួយលួសបលាមព្រំនេះហ្នឹងហើយហ្នឹងមុនមកតាំងពីខេត្តរតនគិរីដល់ទឹកដីខេត្តកណ្ដាលដើម្បីមកកាប់ដើមអំព្រំនេះជួយបរិស័ទដែលគាត់មានជំងឺឈឺចាស់ចាស់យាយតាតានៅវត្តហ្នឹងគាត់ចេះតែឈឺជើងឈឺជង្គង់អីចឹងទៅហើយឮថាខ្ញុំធ្វើវីដេអូដែលពាក់ព័ន្ធជាមួយនឹងដើមអំព្រំអាចព្យាបាលជាមួយនឹងចាស់ចាស់ដែលគាត់ឈឺជង្គង់ឈឺសរសៃឈឺជង្គង់ហ្នឹងហើយព្រះអង្គក៏និមន្តមកដើម្បីកាប់អសត់ដើមអំព្រំនេះទៅជួយព្យាបាលពួកគាត់គាត់ស្នាក់អាស្រ័យនៅវត្តនឹងហើយក៏ដូចជាជួយសង្គ្រោះពុទ្ធបរិស័ទដែលមានអាពាធនឹងមានជំងឺឈឺជង្គង់ឬមួយក៏ប្រើអំពើពន់មុនខ្មៅជាដើមហ្នឹងនឹងព្យាបាលនឹងហើយហើយព្រះអង្គមុនមកផ្ទាល់ចឹងឃើញដើមអំព្រំផ្ទាល់ប្រភពផ្ទាល់ប្រណិតចឹងទៅថ្ងៃក្រោយមុនទៅកន្លែងណាផ្សេងព្រះអង្គបានស្គាល់ដើមហ្នឹងច្បាស់ហើយបើឃើញក្នុងតាទូរស័ព្ទក្នុងតា YouTube ថតបង្ហាញមិនច្បាស់ដូចបាននិមន្តមកដល់មិនច្បាស់ដូចដែលបងប្អូនអញ្ជើញមកដល់ផ្ទាល់ទេហ្នឹងហើយដល់មួយចឹងទៅឃើញផ្ទាល់ទៅថ្ងៃក្រោយបងប្អូនឬមួយក៏លោកម្ចាស់និមន្តទៅកន្លែងណាដែលបានឃើញដើមអំព្រំហ្នឹងស្គាល់អាចជួយសង្គ្រោះញាតិញោមឬមួយក៏សង្គ្រោះបងប្អូនបានដែលមានបញ្ហាត្រូវអំពើពន់មុនខ្មៅឬមួយក៏ចាស់ឆាឈឺជង្គង់ឈឺសរសៃណាអាចព្យាបាលបានហ្នឹងហើយនៅទឹកកណានដងនៅក្បែរហ្នឹងតាគេតទឹកស្អាតមកដល់ហើយតែគាត់មិនទាន់បានចេញទឹកឯងខលកាចខលកាជីកតរយោតឲ្យមកអត់ទាន់បានចេញទឹកឯងតែដងនៅក្បែរផ្ទះទឹកមិនខ្វះស្រង់ទេទាំងគណៈទឹកត្រជាក់ដូចទឹកអម្រិតចឹងទឹកដងនៅជាយតែក្រុងបានលងបានឡងគួរគេថាបំពេញវាស្គាល់នំបែងមានវិហារមានអីណាគាត់ទៅកសាង3ឆ្នាំអូទៅកសាងអូសាលាដល់ហើយពីមែនធ្វើតែបល័យមួយសិនណាបានមានបល័យសម្រាប់ធ្វើសង្ឃកម្មសិនដាស់សានណាណាងលំលំបល័យមានផ្សងបានអស់នេះអូច្រើនដែរចា16អង្គអ
តើមកកាប់ផ្ទាល់ពហោះហ្នឹងមិនដឹងមុតដៃមែនអត់ជឿបងប្អូនខ្លះក៏អត់ជឿទេមិនដែរណាគាត់កាប់មុតដែរអត់អត់ប្រយ័ត្នអត់ប្រយ័ត្នកាប់មុតអត់ប្រយ័ត្នប្រយ័ត្នមិនមុតដែរតោះហើយមុតដៃមកមុតណាគឺប្រយ័ត្នមិនដែរមុតដែរកាប់បាឡាណាកាប់នឹងបាឡាមុតដៃវាធម្មតាទេមានអីតែសំខាន់អ្នកប្រាប់ឲ្យមិនជឿបានពិបាកហ្នឹងហើយមានបងស្រីគាត់នៅពីវែងលោកគ្រូអត់កាប់បាឡាហ្នឹងស្អាតសិនចាំកាប់ដើមវាដល់ឲ្យគាត់កាប់ពពលោះលោះលោះឆោចស្ងាត់បាត់ឈឹងយើងកាប់ប៉ុណ្ណឹងបានពីបាវនឹងបានមកកណ្ដោហត់ហើយចង់ឈាមដៃអស់ឈាមពហុអស់មុតដៃមុតពហុយ៉ាអស់គាត់នៅសតាស្នាមណាស្នាមមុតនឹងច្រើនតែច្រើនតែតាមនេះទុយណាការថតបង្ហាញនេះដើម្បីចែករំលែកជូនដល់បងប្អូនទាំងអស់គ្នាដែលតែងតែទូរស័ព្ទមកខ្ញុំថាមិនដឹងតើរកណាមិនស្គាល់បងប្អូនអាចអញ្ជើញមកបានដូចជាព្រះអង្គនិមន្តមកតាំងពិខាតរតនគិរីដើម្បីមកកាប់ដើមព្រំនេះក៏ដូចជាចង់ស្គាល់ឲ្យបានឃើញផ្ទាល់ប្រណេតព្រះអង្គហ្នឹងហើយហ្នឹងប៉ុណ្ណឹងទេអរគុណច្រើនចំពោះបងប្អូនដែលបានតាមដានវីដេអូនេះតាមដានដល់ចប់ហើយជាចុងក្រោយក៏សូមគោរពជូនពរបងប្អូនទាំងអស់គ្នាបើសិនជាមានជំងឺឈឺអ្វីក៏ដោយក៏សូមឲ្យបានជាសះស្បើយគ្រប់គ្រប់គ្នាសូមអរគុណសូមជម្រាបលា